អសូនណាក្មេងប្រុសពីរនាក់បានលង់ទឹកស្លាប់បន្ទាប់ពីចុះងូតទឹកស្រះខេត្តបន្ទាយមានជ័យបើយោងតាមភេការិយាល័យផ្សព្វផ្សាយតាមបណ្ដាញសង្គមបានដឹងថាក្មេងប្រុសពីរនាក់ជាបងប្អូនជីដូនមួយនឹងគ្នាបានបាត់បង់ជីវិតខណៈពេលចុះងូតទឹកស្រះក្បែរជើងភ្នំលេងចម្ងាយពីផ្ទះប្រហែលជា4ឬ5ម៉ែត្រ ហើយហេតុការបង្កឲ្យភ្នាក់ផ្អើលនេះបានកើតឡើងនៅវេលាម៉ោង2រសៀលនៅថ្ងៃពុធទី14រោចខែមិថុនាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ដោយត្រូវនៅថ្ងៃទី2ខែមិនិលឆ្នាំ2025នៅត្រង់ចំណុចស្រះជើងភ្នំស្ថិតនៅភូមិបឹងរៀងឃុំភ្នំតូចស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទតាមសម្ដីនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំភ្នំតូចបានឲ្យដឹងថា ក្មេងរងគ្រោះទាំងពីរនាក់ទី1មានឈ្មោះជាមអែនជីភេទប្រុសអាយុ6ឆ្នាំប្រុសរងគ្រោះទី2ឈ្មោះសាយរតនៈភេទប្រុសអាយុ6ឆ្នាំក្មេងប្រុសទាំងពីរនាក់ជាបងប្អូនជីដូនមួយនឹងគ្នារស់នៅក្នុងភូមិបឹងរៀងឃុំភ្នំតូចស្រុកមង្គលបុរីនិងខេត្តបន្ទាយមានជ័យតាមសម្ដីនគរបាលបានបញ្ជាក់ថានៅមុនពេលកើតហេតុក្មេងប្រុសទាំងពីរនាក់បានឡើងជាម៉ូតូ ទៅបោកខោអាវនៅស្រះទឹកជើងភ្នំជាមួយពូពេលទៅដល់ស្រះទឹកពូបានទុកក្មេងទាំងពីរនាក់ចោលឲ្យនៅចាំកន្លែងបោកខោអាវហើយត្រឡប់មកទិញលីហាលហូបនិងចាក់សាំងម៉ូតូពេលត្រឡប់ទៅវិញឃើញតែខោអាវបន្ទាប់មកស្រាប់តែឃើញសពក្មួយប្រុសម្នាក់អណ្ដែតក្នុងស្រះទឹកក៏ចុះស្រង់យកទៅផ្ទះចំណែកក្មួយប្រុសម្នាក់ទៀតនឹកស្មានតែមកផ្ទះវិញហើយ ពេលសួរនាំគ្មាននរណាបានឃើញហើយក៏នាំគ្នាចុះរាវក្នុងស្រះទឹកម្ដងទៀតក៏ប្រទះឃើញសពក្មួយប្រុសម្នាក់ទៀតលង់ទឹកស្លាប់ទាំងពីរនាក់សពក្មេងប្រុសទាំងពីរនាក់ត្រូវបានឪពុកម្ដាយរៀបចំពិធីបន់តាមប្រពៃណីទាំងក្តីសោកស្ដាយសង្រេងនិងអាឡោះអាឡ័យជាទីបំផុត